ចង់បង្ហាញពីនំនំខ្ញុំអីនឹងខគ្រាប់បងប្អូនខស្គ្រាប់អឺយូរថ្ងៃពីពីគ្រាប់អស់ពីថង់នេះបងប្អូនពណ៌ទឹកក្រូចហើយនេះអឺខគ្រាប់ទាំងពីរថង់ហើយនឹងនំសូកូឡាគឺដាក់ចឹងទៅបាំងទៅវាស្រួលនេះនំខ្ញុំចង់បង្ហាញនំដល់ណាទៀតប៉ុន្តែមកចូលបងប្អូនមកចូលទាំងអស់វាស៊ីមុនខ្ញុំទៀតណានំខ្ញុំថាទុកថតបង្ហាញបងប្អូនតែវាស៊ីអស់ហើយអាស្ករគ្រាប់ក្នុងហ្នឹងមាន5គ្រាប់នេះមើលឈ្មោះវាហើយវាចាំងពេកមាន5គ្រាប់ហើយពីថងគឺ10 10គ្រាប់ខ្ញុំថាចង់បង្ហាញកាលមុនតែតាអាកគ្រាប់អឺរសជាតិដោះគោអានឹងមានច្រើនគ្រាប់អានេះតាន់ហើយប្រហែលថ្ងៃតាំងពីខ្ញុំចូលលុយមកគឺមេឃភ្លៀងមែនតែនឡូវខ្យល់ទៀតកន្លែងហ្នឹងខ្ញុំឃើញថប់តាខ្យល់ហ្មងខ្យល់ខ្លាំងខ្ញុំចង់ប្រាប់តែពីនំនំឃើញវាតំណងពេកឃើញវាតំណងពេកនំមកហ្នឹងចង់អត់ហើយខ្ញុំធ្វើស្មៅធ្វើអីមិនធ្វើស្មៅអីវាចង់រកដូចរៀងលិតតិចមិនទេខ្ញុំធ្វើស្មៅហើយមុជទឹកហើយតាយនំដល់ណាត់មែនតើនេះបង្ហាញទាំងអស់ហ្មងហើយនឹងវីដេអូម្លេងទៀតដាក់ចឹងទៅវាឃើញបានច្បាស់វាអត់ចាំងមានន័យថាបាន background ជួយទៅវាឃើញទៅច្បាស់ច្បាស់ល្អហើយផ្ទះនេះលក់កាហ្វេទៀតអូយឡូវយ៉ាប់បងភ្លើងអីពិបាកមកមេឃមិនកំពុងរោភ្លៀងឥឡូវទៅថ្ងៃពីសឹមមិញអឺមេឃភ្លៀងមួយថ្ងៃបងងាយហ្មងមេឃសតុំតំបានថ្ងៃហ្នឹងហើយខ្ញុំហាក្អៅដុំគឺសិតតែខ្លែនហ្មងខ្ញុំលែងហ៊ានហាលខ្លែនច្រើនពេកលែងហ៊ានហាលខ្ញុំពីសិងថ្ងៃកន្លោះបានខ្លែន2ហើយខ្ញុំយកអាវយកទៅហាលនៅលើកន្លែងខ្ញុំដេកកន្លែងនេះវាខ្លែនហើយចងសតហើយវើប្រាស់ទៀតកន្លែងនេះហាទៅដឹងតែចប់ហ្មងសិតតែខ្លែនហ្មងឥឡូវវីដេអូខ្ញុំអត់និយាយអីច្រើនទេបងប្អូនតែបង្ហាញពីនំនំណែកអស់នំ3កញ្ចប់គឺអត់សូវមានពាក្យពេចន៍អីនិយាយអីរៀងងឹតទៀតងឹតទៀតងឹតគឺអត់មានពាក្យពេចន៍អីនិយាយច្រើនណាគឺភ្លឺវិញដងភ្លឺដងងឹតមើលភ្នែកលែងឃើញណាមើលភ្នែកអត់ឃើញណាលៀងត្រង់ខ្ញុំមិនតបានលៀងខ្លាំងមកតែថាវារវល់ពេកបងប្អូនរវល់ខ្លាំងពេកបានលៀងខ្លាំងនិយាយមួយបេះស្វាយអស់លីងខ្ញុំនិយាយរឿងស្វាយ